សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់នេះគឺជាទិដ្ឋភាពសកម្មភាពគណៈកម្មការនិងព្រះសង្ឃរៀបចំទីវត្តអារាមដើម្បីត្រៀមប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌដែលនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យទី28-29ខែកញ្ញាគឺស្អែកខាន់ស្អែកនេះណាគឺខែ9នេះណាអញ្ចឹងកម្មវិធីបុណ្យភ្ជុំបិណ្ឌយើងប្រព្រឹត្តទៅ2ថ្ងៃយើងធ្វើ2ថ្ងៃគឺថ្ងៃសៅរ៍មួយថ្ងៃហើយនឹងថ្ងៃអាទិត្យមួយថ្ងៃដើម្បីតម្រូវទៅតាមពេលវេលារបស់ញាតិញោមបងប្អូនដែលមានឱកាសនឹងជើញមកចូលរួមនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីពុទ្ធសាសនាខ្មែរយើងដើម្បីឧទ្ទិសនូវកុសលភាពផលជូនដល់បុព្វការីជននិងញាតិការក្នុងសង្សារវដ្តទាំងឡាយអញ្ចឹងគឺកម្មវិធី2ថ្ងៃនេះគឺថ្ងៃសៅរ៍យើងមានប្រសង3ព្រះអង្គគឺប្រសង់ដែលគង់នៅវត្តពោធិការាមនេះទាំង3ព្រះអង្គគឺថ្ងៃសៅរ៍ចំណែកថ្ងៃអាទិត្យគឺមានប្រសង់5ព្រះអង្គគឺវត្តពោធិការាម3អង្គហើយនិមន្តពីខាងវត្តរតនបទីបឬហៅថាវត្តចាស់នឹង2អង្គទៀតអញ្ចឹង3អង្គអញ្ចឹងថ្ងៃសៅរ៍គឺវត្តទាំងពីរធ្វើបុណ្យជុំបិណ្ឌដូចគ្នាណាបុណ្យជុំបិណ្ឌនៅនេះក៏ធ្វើថ្ងៃសៅរ៍ហើយនៅខាងវត្តរតនបទីបក៏ធ្វើថ្ងៃសៅរ៍ដែរប៉ុន្តែថ្ងៃអាទិត្យណាខាងវត្តរតនបទីបអត់បានប្រារព្ធធ្វើទេអញ្ចឹងណានិមន្តព្រះសង្ឃមកចូលរួមជាមួយនៅខាងវត្តពោធិការាមនេះណាបាន5ព្រះអង្គអញ្ចឹងក៏សូមអញ្ជើញញាតិញោមពុទ្ធបរិស័ទទាំងអស់ជួយចូលរួមតាមសទ្ធាជ្រះថ្លាហើយយើងពេលល្ងាចថ្ងៃសៅរ៍បាទញាតិញោមមានសទ្ធាមានពេលវេលាណាមកចូលរួមសូត្របារាភវសូត្រនឹងក៏សូមអញ្ជើញមកនៅពេលល្ងាចថ្ងៃសៅរ៍ណាល្ងាចថ្ងៃសៅរ៍ក៏នឹងធ្វើពិធីសូត្របារាភវសូត្រដែលជាធរឬក៏ជាគាថាដែលព្រះសម្មាសម្ពុទ្ធបានទ្រង់សម្ដែងដោះស្រាយនៅប្រស្នាចំពោះទេវតាសម្ដែងអំពីសេចក្តីវិនិច្ឆ័យទាំងឡាយថាហេតុអីដែលនាំឲ្យសេចក្តីវិនិច្ឆ័យមានហេតុអីខ្លះគឺនៅក្នុងធរបារាភវសូត្រនឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទមានពេលមានវេលាមានសទ្ធាចង់ចូលរួមសូត្រគឺអញ្ជើញចូលរួមសូត្រនៅពេលល្ងាចថ្ងៃសៅរ៍ហ្នឹងហើយអញ្ចឹងបច្ចៈសាជាថ្មីម្ដងទៀតគឺយើងធ្វើ2ថ្ងៃថ្ងៃសៅរ៍និងថ្ងៃអាទិត្យណា2ថ្ងៃគឺចាប់ពីម៉ោង 9:40 ទៅណាប៉ុន្តែចាប់ដើមកម្មវិធីទៅមានពិធីរាប់បាតពិធីវេចង្ហាន់ឯដូចជាយើងធ្វើបុណ្យជារៀងរាល់ឆ្នាំទាំងដែរណាពិធីបង្សកលអញ្ចឹងទៅដើម្បីជាការឧទ្ទិសកុសលហើយក៏ដើម្បី
រក្សានៅទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាយើងផងដើម្បីបានជាបុណ្យជាកុសលសម្រាប់ញាតិញោមខ្លួនឯងផងហើយដើម្បីឧទ្ទិសកុសលភិផលនឹងទៅដល់បុព្វការីជនឬក៏បេតិជនទាំងឡាយដែលបានចែកឋានទៅផងនិងដើម្បីជាការជួបជុំណារួមរួមសាមគ្គីគ្នាជាការប្រស្រ័យតាក់ទងចំពោះគ្នានឹងគ្នាដែលយើងមិនសូវមានពេលបានជួបជុំគ្នាទេអញ្ចឹងក៏យូរយូរបានជួបជុំម្ដងនៅក្នុងសហគមន៍ខ្មែរយើងអញ្ចឹងទៅដោយសារយើងមានកម្មវិធីបុណ្យទានអញ្ចឹងបានប្រយោជន៍នឹងច្រើនយ៉ាងអញ្ចឹងសូមអញ្ជើញចូលរួមទាំងអស់គ្នាហើយក៏សូមជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួបប្រទះនៅសេចក្តីសុខស្ងាត់ចម្រើនជួបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀនឡើយសូមអនុមោទនា សត្វកើតហើយស្លាប់ប្រកែកមិនបានស្លាប់ហើយវិលត្កានកើតថ្មីវិញទៀតអន្តោលតាមកម្មបាបបុណ្យជាញាតសាងបុណ្យកើតទៀតជាមនុស្សទេពតាបើកើតជាមនុស្សឬកើតសួគ៌ាបានសុខរមណីឆ្ងាយក្តីទុក្ខាមានសម្បត្តិមនុស្សថ្កុំថ្កើងថ្លៃថ្លាសម្បត្តិទេវតាជាទិព្វនិមិត្តសាងបនអូក្រិតកាត់សង្សារចៈកាច់កងវត្តដាក់ច្រវៈរោគរិតឆ្លងផុតភព3សុខគ្មានវិបរិតដល់ឋានអមរិតនិព្វានសុខាអ្នកដែលសាងបាបធ្លាក់ទៅនរករងទុក្ខវិវកគួរឲ្យអនិច្ចារាប់លានកោតឆ្នាំស៊ូត្រមឈឺផ្សារួចទោសកាលណាកើតមកជាប្រែតស៊ីតែខ្ទុះឈាមកំអួតលាមកស្គមស្គាំងស្លេកស្លក់បាក់ពោះក្រហែតឆៃណាស់ឃ្លានណាស់មិនដែលបានឆ្អែតប្រសັດអនដែតតាមរលកកម្មប្រែតខ្លះចាំញាតឧទ្ទិសផលឲ្យត្រហោដងហើយឃ្លានរອບខែឆ្នាំព្រោះអកុសលដាក់ទោសប្រចាំទំរំផុតកម្មឲ្យញាតនឹកដល់រដូវភ្ជុំបិណ្ឌមួយឆ្នាំមានម្ដងហើយញាតអូនបងគួរគិតខ្វាយខ្វល់ធ្វើបុណ្យសន្ទានឧទ្ទិសផ្សាយផលជូនបុណ្យទៅដល់បុព្វការីជនក្រែងលោកភ្លៀងផ្លាត់ធ្លោយធ្លាក់ជាប្រែតអកុសលជាហេតុឲ្យរងទុក្ខធ្ងន់បានបន់យឹតយងឲ្យផុតទោសទន់កុសលជាមន្តរំដោះទុក្ខា